បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងក្នុងនិងក្រៅប្រទេសហើយសូមជម្រាបសួរបងប្អូនទាំងអស់ដែលស្រឡាញ់ចូលចិត្តលើវិស័យកសិកម្មហើយកណាស់ស្មានេះគឺពេលរសៀលហើយថ្ងៃចុងសប្តាហ៍បាទអញ្ចឹងខ្ញុំសូមធ្វើការចែកចម្លែកអំពីការថែទាំមន់ក៏ដូចជាអំពីការរៀបចំត្រៀមពូជមន់បាទសម្រាប់ពង្រីកនៅក្នុងកសិដ្ឋានបន្ថែមទៀតហើយបច្ចុប្បន្ននេះគឺខ្ញុំបានពង្រីកបន្ថែមបាទអំពីកសិដ្ឋានចិញ្ចឹមមន់ដែលមានទំហំធំគួរសមល្មមដែរការវិវត្តពីមួយថ្ងៃទៅមួយថ្ងៃហើយការពីការអភិវឌ្ឍពីបន្តិចម្ដងបន្តិចម្ដងបាទអញ្ចឹងគឺយើងឃើញថាមានការអភិវឌ្ឍជាបណ្ដាបណ្ដាហើយធ្វើវាដោយមានការយកចិត្តទុកដាក់ហើយកំតាំងចិត្តខ្ពស់កូនមាន់នេះកាលពីអតីតមុនមើលទៅទូចទូចទេប៉ុន្តែឥឡូវនេះមើលរូបរាងវាបាទគឺធំធាត់លឿនណាស់បាទអញ្ចឹងពូជនេះបាទខ្ញុំគ្រោងទុកឲ្យបានច្រើនហើយបានរហូតទៅដល់100បាទ100មាន់ដែលជាគេហៅថាពូជម៉ុងហ្គោលម៉ុងហ្គោលម៉ុងហ្គោលកាឡូធំប៉ុណ្ណាហើយពូជនេះគឺមានតម្លៃខ្ពស់នៅលើទីផ្សារបាទមេគឺមានតម្លៃ30ដុល្លាររហូតទៅដល់50ដុល្លារឈ្មោលមានតម្លៃ30ដុល្លាររហូតទៅដល់បាទ60ដុល្លារឬក៏70ដុល្លារតាមមាត្រនៃទំហំរបស់វាបាទហើយខាងនេះក៏រៀងធំធំដែរនៅខាងនេះបាទហើយសួស្ដីបងរតនាទើបចប់បេសកកម្មមិញទេបាទឥឡូវនេះគឺបានមកកន្លែងតមកមើលកសិដ្ឋានបន្តិចបាទបាទសួស្ដីបាទនេះគឺមួនយូណានហើយមួនយូណាននេះគឺមានតម្លៃថ្លៃដែរនៅលើទីផ្សារបាទនេះឥឡូវធំធំលឿនហើយមកអាទិត្យមុនគឺទូចទេប៉ុន្តែអាទិត្យនេះគឺមានការប្រែប្រួលលឿនមែនតើបាទហើយពូជនេះក៏ខ្ញុំត្រៀមទុកឲ្យបានច្រើនណាស់ហើយពូជនេះគឺប៉ុណ្ណឹងយើងអាចលក់បានតម្លៃចាប់ពី10ដុល្លារទៅ20ដុល្លារក្នុងមួយគ្រាប់បាទក្នុងមួយគ្រាប់បាទហើយខាងនេះគឺម៉ុងហ្គោលបាទខាងនេះគឺពូជម៉ុងហ្គោលនេះគឺមាន់ទុកពូជបន្តបន្តទៀតបាទនេះគឺជាប្រភេទមាន់ម៉ុងហ្គោលបាទមិញបើកស្វាមិញហក់ចោះមួយភ្លាមបាទហើយខ្ញុំបានត្រៀមពង្រីកហើយពង្រីកត្រៀមពីអាគារទៀតដែលគ្រោងចំណាយទៅលើការចិញ្ចឹមមាន់ហ្នឹងរហូតទៅដល់ជិត 20,000 ដុល្លារនៅក្នុងឆ្នាំ2020នេះបាទនេះគឺមានតតឹងចំនួន10បដោយ30ម៉ែត្រយើងបានពង្រីកថែមជាប់គ្នាហ្នឹងបាទយើងពង្រីកថែមជាប់គ្នាហ្នឹងបាទហើយនេះក៏យើងពូជមាន់យូណានដែរដែលមានតម្លៃរហូតទៅដល់15ដុល្លារទៅ20ដុល្លារអាយុវាប៉ុណ្ណឹងបាទអាយុវាប៉ុណ្ណឹងបាទបាទធ្វើតាមលទ្ធភាពបងណាធ្វើបដាអភិវឌ្ឍបដាបាទនេះធ្វើបានប៉ុណ្ណេះហើយ
យើងព្យាយាមបរិចបន្ថែមទៀតបាទហើយនេះយើងនៅមានឈើនៅបកគោឡើយយើងនឹងបរិចថែមចំនួនមួយគាទៀតបាទហើយយើងនឹងដាក់មេសុតរហូតដល់500ហើយនឹងកូនមន់ព្រៀមនឹងគឺ5000កូនបាទនេះកងាងឃើញយើងមកផ្លាយផ្លាយហ្នឹងគឺបាទបាទសួស្តីបងប្រុសបងស្រីទាំងអស់ណាបាទហើយមួយរយៈនេះរវល់ដែរដូចខ្ញុំបញ្ជាក់អញ្ចឹងបងណាប្រឹងធ្វើការរលួយផងដើម្បីបរិយាកាសស្ថានហើយព្យាយាមប្រឹងប្រែងនៅក្នុងការធ្វើដោយយកចិត្តទុកដាក់បាទបំផុតបាទហើយនេះបងមើលអាសូឡាបញ្ជាក់ឡើងវិញទៀតឃើញមកអាសូឡាកាន់តែដុសកាន់តែល្អបាទកាន់តែដុសកាន់តែល្អបាទបាទហើយស្អែកនេះគឺរៀបចំមួននេះគឺជូនទៅដល់បងនៅខាងបាទនេះគាត់យកប្រភេទមួនគេហៅថាមួននេះគឺមានតម្លៃថ្លៃបាទក្នុងមួយក្បាលតម្លៃ700ដុល្លារបាទហើយគាត់យកមកមុខមកគាត់យកមួននេះមកគូបាទឈ្មោលមួយញីមួយបាទស្អែកហ្នឹងគឺរៀបចំជូនគាត់ហើយបាទហើយគាត់យកពណ៌សមួយទៀតនេះថាដាក់ចំណីកូនមាន់ដែលយើងត្រៀមនៅក្នុងហ្នឹងបាទដូចរៀងលងិតណាលងិតថាមិនលងិតបាទបាត់ចូលថែមបាទនេះមន់មួយនេះទៀតគាត់យកគូគាត់យកពណ៌ក្រហមមកគូគាត់យកពណ៌នេះមកគូហើយតម្លៃមួយមកតម្លៃមួយមកគូ500,000បាទមន់នេះតម្លៃមកតម្លៃមកគូ500,000អានោះក៏500,000នេះក៏500,000មកគូបាទនេះគេហៅថាមន់បាទមន់កស្មាតណាបាទបាទនេះបងបានចូលមើលហើយនៅខាងភ្នំពេញគាត់យកមកគូហើយមកគូតម្លៃ500,000នេះត្រង់កូនមាន់រៀបចំបន្តណាបាទអត់តន់អតិថិជនកំងទេអតិថិជនកំងច្រើនមែនតើណាហើយការផ្គត់ផ្គង់មន់ក៏យើងនៅខ្វះខាតអញ្ចឹងហើយបានខ្ញុំព្យាយាមបរិយពូជបរិយត្រង់ខាងនោះបាទឲ្យបានច្រើនបាទ
អញ្ចឹងដើម្បីចែករំលែកទៅដល់បងប្រុសបងស្រីនៅក្នុងវិស័យកសិកម្មផងដែរបាទនេះគឺកូនមន់បាទមានមន់ខ្មៅផងមានមន់ស្រែផងបាទដូចគ្នាបាទយើងបានពូច្រើនហើយយើងត្រៀមបច្ចេកញបន្តបន្តទៀតបាទខាងនេះមន់ឫស្សីខាងនេះគឺសេមនីណាប្រភេទមន់ខ្មៅមើលអត់សូវឃើញដូចយប់ងឹតមិញបាទកាមេរ៉ាទូរស័ព្ទអត់សូវចាប់បានទេចាំមើលប្រហែលជាត្រូវការដូរសេរីទូរស័ព្ទទៀតហើយបាទឬក៏មកពីចាញ់ពលឺព្រះអាទិត្យបាទសម្រាប់ទីផ្សារមន់គឺល្អមែនតើបងណាយើងមានមួយថ្ងៃ2តោន3តោន200តោន100តោនក៏យើងលក់អស់ដែរសម្រាប់មន់ស្រែយើងបាទហើយមន់នេះដូចយើងជម្រាបជូនអញ្ចឹងបងណាមួយគូ500,000បាទតម្លៃមួយគូ500,000បាទនេះមួយមន់នេះមួយគូ500,000ដូចខ្ញុំជម្រាបជូនអញ្ចឹងមានពណ៌សមានពណ៌ក្រហមណាបាទចឹងតម្លៃថ្លៃគួសមដែរបាទបងបងខ្លះដែលគាត់រកចំណូលអត់បានបាទគឺគាត់ដោយសារគាត់អត់មានទំនុកចិត្តថាគាត់អាចចិញ្ចឹមមន់កើតឬក៏គាត់អាចចិញ្ចឹមសត្វផ្សេងផ្សេងកើតបងបងខ្លះគាត់បានដាំអាសូឡាសូម្បីតែអាសូឡាក៏គាត់ដាំពិបាកនៅក្នុងការដាំដែរដោយសារគាត់អត់ហ៊ាននៅក្នុងការពិសោធន៍គាត់ខ្លាចតែពិសោធន៍ទៅវាងាប់កាន់តែធ្ងន់ហើយបើជោគជ័យគាត់អត់អីទេប៉ុន្តែបើមិនជោគជ័យគឺគាត់ខាតធ្ងន់អញ្ចឹងធ្វើឲ្យគាត់ហ្នឹងបាទអត់ហ៊ាននៅក្នុងការពិសោធន៍អញ្ចឹងក៏លើសមួយចំនួនគាត់អត់អាចសិក្សាដឹងទេអញ្ចឹងអ្វីគឺវាចេញមកពីការពិសោធន៍បាទស្រាវជ្រាវរករកនៅគំនិតថ្មីបាទដើម្បីជួយឲ្យបាទវិស័យការចិញ្ចឹមសត្វហ្នឹងគឺមានការប្រសើរឡើងបាទបាទបងនៅខាងភ្នំពេញឃើញណាស្អែករៀបចំជូនគាត់ហើយបាទមកគូលក់បានមក2គូ1លានបាទមន់ខ្ញុំឃើញថា2គូ1លានហើយបងបងខ្លះក៏ថាមិនដែរមន់ណាគេលក់បានថ្លៃបាទមានមន់លក់បានថ្លៃយ៉ាងហ្នឹងទៀតបងណាមានមកគូ500ក៏មានដែរបាទមកគូ300ក៏មានដែរនៅខាងនេះមកគូ300អានេះមិញមកគូលក់ឲ្យគាត់ណាតែ500,000ទេនេះមកគូ500,000បាទយើងមានកូនមន់ប្រភេទមន់មង្គលបាទយើងមានប្រភេទមន់មង្គលយូណានបាទសម្រាប់បងប្អូនដែលចង់បានពូជបាទអាចចាក់តងបានបាទសម្រាប់បងប្អូនដែលគាត់ចង់បានពូជគាត់អាចចាក់តងបានបងណានេះគឺប្រភេទមន់យូណានហើយនិងប្រភេទមន់មង្គលបាទហើយប្រភេទមន់សេមនីបាទនេះយើងទុកពូជពូជមន់ថ្លៃថ្លៃនេះទុកឲ្យបាននេះយើងដាក់នៅខាងនោះទៀតបាទយើងត្រៀមលុយជុំវិញការអភិវឌ្ឍនេះគឺបន្តទៀតបងណាមិនមែនតែប៉ុណ្្នឹងទេគឺយើងត្រៀមលុយបាទត្រៀមលុយហ្នឹងគឺត្រៀមលក់មន់ខ្លះយកទៅបរិជ្ញលក់មន់ខ្លះលក់ទៅបរិជ្ញយកបកងខ្លះយកទៅបរិជ្ញបាទយកអាសូឡាដែលលក់រាល់ថ្ងៃនេះទៅបរិជ្ញដែរបាទនេះរៀបចំតឹង10/30បាទយើងត្រៀមធ្វើបន្តទៅទៀត
ចប់ពីអាហ្នឹងយើងធ្វើទៅតឹងខាងនេះ10បដោយ41ទៀត10បដោយ40ពីខាងនេះទៅតដល់ខាងនោះគឺបដោយ40ម៉ែត្រធ្វើម្ដងតិចមកណាជាផែនការបាទដើម្បីឲ្យបងប្អូនបងប្រុសបងស្រីគឺគាត់អាចរៀនសូត្របន្ថែមនៅទីនេះហើយសម្រាប់បងបងដែលគាត់ជាសមាជិកអាចមករៀនថែមនៅទីនេះហើយព្រឹកមិញមានបងគាត់មកពីឆ្ងាយរហូតទៅដល់ឧត្តមមានជ័យបាទមកពីខាងត្បូងឃ្មុំមកពីខាងខេត្តផ្សេងៗបាទគាត់មកលេងគាត់មកមើលថែមសុខសុខទុកថែមបាទហើយកន្លែងខ្លះក៏បានវិភាសាគាត់ទៅគាត់គិតថាគួរតែចាប់ផ្ដើមអីមុនដើម្បីឲ្យគាត់ហ្នឹងអាចរកចំណូលបានមុនបើគាត់គិតថាគួរតែធ្វើអីមុនដើម្បីឲ្យរកចំណូលបានមុនបាទហើយអធិស្ឋានផងដែរសម្រាប់បងប្អូនដែលគាត់ទើបតែចូលរៀនថ្ងៃនេះបាទឬក៏ចូលរៀនដោយសារប្រព័ន្ធអ៊ីនធឺណិតវាមានបញ្ហាយើង slow តិចបាទហើយឬក៏យើងពេលដែលយើងចុចទៅគឺពេលដែលយើងចុចទៅគឺវា load អត់ឲ្យឃើញតែម្ដងខ្ញុំអត់ដឹងថាប្រហែលថ្ងៃនេះគឺប្រព័ន្ធ Facebook error យ៉ាងម៉េចទេបាទនេះគឺយើងត្រៀមឈើថែមម៉ាគាទៀតបាទធ្វើម៉ាគាទៀតនេះគឺយើងត្រៀមម៉ាគានេះហើយយើងចូលម៉ាគានេះទៀតជាប់គ្នាហ្នឹងហើយបន្ទាប់ពីហ្នឹងមកយើងធ្វើអាហ្នឹងហើយនេះបងបងបានចូលមើលហើយហើយដោយសារខ្ញុំបើក Facebook បងទៅចូលរៀនថ្ងៃហ្នឹងអត់ទាន់ផ្ញើឯកសារបានទេបងណាបាទហើយសម្ភារៈស្អែករៀបចំជូនបងហើយបងណាដែលបងយកអាសូឡាយកតង់បាទអញ្ចឹងគឺខ្ញុំរៀបចំទៅតាមហ្នឹងបងណាបាទហើយស្អែកនេះបងនៅខាងបាត់ដំបងគាត់យកតង់ដូចគ្នាទៅទឹង4បដោយ10ហើយអាសូឡា10គីឡូទឹកសូលីយ៉ុង10លីត្របាទយកអំពូលហើយនឹងយកទូ2គ្រាប់ដែលមានចំណោះ2200 2គ្រាប់ណាទៅខាងបាត់ដំបងស្អែកហ្នឹងបាទហើយបងនៅស្វាយរៀង2នាក់បាទគាត់យកទូតម្លៃ140ទៅ2នាក់ទៀតបាទហើយបងនៅពោធិ៍សាត់បាទគាត់យកទូដែលមានតម្លៃ140បាទប្រភេទអកុយបាទប្រភេទចាប់អកុយបាទបាទបងនៅសៀមរាបមិញទៅខលមកបានទទួលទូហើយបាទតម្លៃ60ដុល្លារបានផ្ញើទៅហើយបាទយើងព្យាយាមធ្វើតាមលទ្ធភាពហើយតាមធនធានដែរបាទហើយសំណួរសួរថាចុះលោកគ្រូធ្វើត្រង់មួនអស់ច្រើនម៉េះដល់រហូតទៅដល់12000ដុល្លារតើចាប់ផ្ដើមពីចំណុចណាបាទអញ្ចឹងមិនមែនយើងធ្វើម្ដង12000ដុល្លារទេគឺយើងធ្វើម្ដងបាទ1លាន2លាន3លានយើងធ្វើបណ្ដាហើយយើងសំទុកមកយើងរៀបផែនការជាកញ្ចប់មួយមកហើយយើងទុកធ្វើវាឧទាហរណ៍ថា3ខែយើងនឹងធ្វើ6ខែយើងនឹងធ្វើឬក៏មួយឆ្នាំយើងនឹងធ្វើពេលនោះយើងនឹងធ្វើបានប្រសិនបើយើងអត់មានផែនការទេយើងគេថាចាំមានលុយសិនអត់ដឹងថាការមានលុយទេបងណាម្នាក់គឺអត់ដឹងថាពេលណាត្រូវមានលុយទេអញ្ចឹងបើសិនជាយើងអត់ចេះដកនៅកញ្ចប់អត់ចេះនៅក្នុងការប្រើប្រាស់កញ្ចប់លុយរបស់យើងគឺយើងអត់អាចសល់លុយនៅក្នុងការវិនិយោគអីមួយទេបាទហើយបងនៅតាកែវក៏យកទូតម្លៃ50បាទខាងតាកែវបាទក៏យកទូតម្លៃ50បងនៅខាងភ្នំព្រឹកបាទក៏យកទូតម្លៃ110បាទបងនៅខាងប៉ោយប៉ែតបាទក៏យកទូតម្លៃ110ដែរបាទអញ្ចឹងទូប្រភេទស្នោគឺបងបងខ្លះគាត់កំបងថ្ងៃហ្នឹងឬក៏កំបងស្អែកគឺផ្ញើជូនហើយនៅខាងពោធិ៍សាត់ក៏បានរៀបចំផ្ញើហើយដែរព្រោះថ្ងៃមិញហ្នឹងផ្ញើទៅ6បាទ
តែនឹងក្រងទៅ7ទៀតបាទបាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃចុងសប្តាហ៍បងណាហើយទោះបីជាចុងសប្តាហ៍គឺខ្ញុំមានការងារច្រើនទៀតហើយសម្រាប់ខ្ញុំគឺនៅមានការងារជាច្រើនទៀតដែលត្រូវធ្វើបាទហើយជាពិសេសគឺការងារគម្រោងបាទជាមួយអង្គការជាតិហើយនិងក៏អង្គការអន្តរជាតិលើវិស័យកសិកម្មផងដែរបាទហើយដែលខ្ញុំទៅផ្ដល់សេវាកម្មដល់អង្គការមួយដែលខ្ញុំអត់បញ្ចេញឈ្មោះទេគឺក្នុងរយៈពេល4ថ្ងៃកុងត្រាបានចំណូលរហូតដល់មក7500ដុល្លារគឺធ្វើការឲ្យគាត់4ថ្ងៃបាទហើយសម្រាប់បងបងដែលនៅទីនោះគឺគាត់អត់បានគេហៅថាអត់បានបងលុយទេដោយសារយើងមានអង្គការគាត់បងជូន1400ជាងបាទ1400ជាងត្រឹមរយៈពេល4ថ្ងៃបាទ4ថ្ងៃហ្នឹងគឺគិតទាំងថ្លៃធ្វើដំណើរណាបងថ្លៃបរិញ្ញាបត្រ2ថ្ងៃបាទអញ្ចឹងសេវាកម្មដែលគាត់បងឲ្យខ្ញុំរហូតដល់1400ជាងបាទអញ្ចឹងថាវិការដែលបានមកគឺខ្ញុំយកមកវិនិយោគថែមហើយនៅក្នុងហ្នឹងគឺគាត់យកទូបាទ1000ពងជាងមួយអញ្ចឹងពេលដែលទៅបរិញ្ញាយកទាំងទូប្រភេទអា1000ជាងហ្នឹងយកទៅផងហើយយកទូអាអគុយយកទៅបរិញ្ញាយកទូស្នើទៅបរិញ្ញាគាត់ផងបាទហើយក៏សូមអរគុណទៅដល់បងប្អូនប្រទេសកម្ពុជាយើងផងដែរដែលបានរៀបចំកញ្ចប់ថាវិការសម្រាប់បាទគ្រូវសាបោះបងរួចរាល់ហើយជាពិសេសគឺបាទសម្រាប់បុត្រធីតាឬក៏កូនប្រុសបាទជាទីស្រឡាញ់កូនស្រីជាទីស្រឡាញ់ឬក៏សម្រាប់អ្នកដែលយើងស្រឡាញ់បាទអញ្ចឹងយើងត្រូវតែមានផែនការសម្រាប់គ្រូវសាបោះបងប្រុសបងស្រីគ្រប់គ្រប់គ្នាសម្រាប់ចលែនបាទចលែនកំងឡើងអស់ចលែនហីបាទកំងឡើងអស់ចលែនចែកហីបងណាបើអាសិនទុកពួយបន្តទៀតសម្រាប់ចលែនបាទយើងមានយើងលក់បានប្រហែលជា40គីឡូដែរបាទ40គីឡូដែរប៉ុន្តែយើងទុកពូជបន្ថែមនៅក្នុងហ្នឹងយើងអាចបរិចបានបន្តទៀតបាទហើយអាសូឡាចេញទៅបាត់ដំបងបាទស្អែកហ្នឹងគឺ10គីឡូបាទចេញទៅបងនៅបាទបងនេះគាត់ទឹមចូលមកមិញអត់ទាន់ចាំមើលសិនបញ្ជាក់ឡើងវិញបាទអូនៅកំពង់ធំបាទនៅកំពង់ធំបាទគាត់យកបាទ4គីឡូបាទហើយនឹងបងនៅខាងស្នួលបាទស្នួលគាត់យក2គីឡូក៏ផ្ញើជូនណាបាទហើយបងនៅខាងជួមខ្សានបាទជួមខ្សានព្រះវិហារបាទគាត់យកអាសូឡា2គីឡូក៏ផ្ញើជូនណាទៅដល់ជួមខ្សានបាទបូកជាមួយនឹងទឹកសូលីឆុងហើយបូកជាមួយនឹងបាទតង់បាទអញ្ចឹងគឺផ្ញើជូនណាមិនថាតិចឬក៏ច្រើនទេបាទហើយពិគ្រោះយោបល់ជូននៅពេលដែលគាត់ប្រើប្រាស់ឬក៏ពេលដែលគាត់អនុវត្តទៅមានចំណុចកន្លែងណាដែលជួបបញ្ហាគឺគាត់អាចតាក់ទងបានបាទពេលដែលយើងសម្រាប់ពីការងារយើងហត់យើងមកមើលកសិដ្ឋានរបស់យើងហើយយើងដាក់ផែនការថាយើងនឹងធ្វើវាឲ្យបានបាទយើងនឹងជំនះវាឲ្យបានបាទរាល់បញ្ហាទាំងអស់ដែលកើតមានឡើងបាទសម្រាប់បាទការងារមួយនេះពីព្រោះការងារមួយនេះបើសិនជាយើងអត់តស៊ូជាមួយវាទេគឺវាអត់ទទួលបានចំណូលទេមានតែការខាតខាតណាមានតែពាក្យថាខាតខាតប៉ុន្តែបើបងរៀបចំវាឲ្យបានត្រឹមត្រូវត្រឹមមេ100ឬក៏មេ200
រៀបចំយ៉ាងម៉េចដើម្បីទទួលបាននៅចំណូល1000ដុល្លារឬក៏2000ដុល្លារឬក៏3000ដុល្លារអំពីវិស័យការចិញ្ចឹមមាន់នេះវាមានរបៀបនៅក្នុងការរបស់ណាមិនមែននឹកឃើញចិញ្ចឹមឲ្យបានលុយ1000 2000ទេតោះតើបងចេះរបៀបនៅក្នុងការរបានបងអាចរបានហើយចិញ្ចឹមទៅចំណេញបាទចិញ្ចឹមទៅចំណេញបងមើលប្រភេទមាន់មាន់ប្រភេទមាន់ដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងប្រភេទមាន់ដែលមានតម្លៃគួសមថ្លៃបាទមួយគ្រាប់រហូតទៅដល់20000 40000 60000 80000បាទយើងមើលមើលយើងគិតថាបើសិនជាយើងមួយថ្ងៃមួយខែយើងផលិតបាន100ទៅ200កូនគឺយើងនឹងទទួលបានចំណូលពីវាយើងគុណនៅខ្លួនឯងបងបងខ្លះគាត់អាចគុណលេខឃើញហើយកូនមាន់បើយើងផលិតបានក្នុងមួយខែ2000 5000បងយកកូនមួយគុណនឹង5000រៀលបាទអញ្ចឹងបើយើងផលិតបាន1000គឺយើងបាន5លានប្រសិនបើយើងផលិតបាន2000យើងបាន10លានបើសិនបើយើងផលិតបាន3000គឺយើងបាន15លានបាទហើយយើងបូកជាមួយនឹងផលិតផលផ្សេងផ្សេងនៅក្នុងកសិដ្ឋានទៀតគឺយើងនឹងទទួលបានចំណូលច្រើនអ្វីដែលខ្ញុំនិយាយនេះដោយខ្ញុំជម្រាបជូនបងប្រុសបងស្រីអញ្ចឹងគឺតើតែបងប្អូនមានការតាំងចិត្តតស៊ូហើយត្រូវតែដាក់ចិត្តនៅក្នុងការធ្វើហើយត្រូវតែរលួយដើម្បីយកមកចាក់បន្ថែមនៅក្នុងកសិដ្ឋាននេះបាទអញ្ចឹងតម្រាំតែខ្ញុំកើតបានប៉ុណ្ណេះបាទខ្ញុំអត់មានពេលទំនេរទេបាទជារៀងរាល់យប់ជារៀងរាល់ល្ងាចបាទព្រលឹមឡើងគឺខ្ញុំត្រូវតែមានផែនការហើយខ្ញុំត្រូវតែរលួយថែមដើម្បីយកមកវិនិយោគថែមបាទដូចខ្ញុំជម្រាបជូនអញ្ចឹងបាទថាវិការខ្លះបានមកពីការលក់សម្ភារៈថាវិការខ្លះបានមកពីការបណ្ដុះបណ្ដាលថាវិការខ្លះបានពីការផ្ដល់សេវាកម្មទៅដល់អង្គការជាតិអង្គការអន្តរជាតិក្រសួងមន្ទីរផ្សេងផ្សេងបាទដើម្បីយកថាវិការទាំងអស់ហ្នឹងមកបរិយនៅក្នុងគ្រួសាររបស់ខ្ញុំហើយជាពិសេសគឺកសិដ្ឋាន400ផ្ទាល់តែម្ដងបាទដាក់បាទនេះម្ចាស់កសិដ្ឋានណាគាត់ជាស្ត្រីទេប៉ុន្តែគាត់គ្រួសារខ្ញុំហើយគាត់បានយកចិត្តទុកដាក់មែនទែនទៅលើអាជីវកម្មមួយនេះបាទដោយសារគាត់គិតថាអាជីវកម្មមួយនេះបាទគឺគាត់អាចរកចំណូលបានយ៉ាងច្រើនបាទសម្រាប់ខ្លួនគាត់ក៏ដូចជាគ្រួសាររបស់គាត់ទាំងមូលបាទអញ្ចឹងវាជាផ្នែកមួយនៅក្នុងការបង្កើតចំណូលបាទសម្រាប់គ្រួសារបាទแล้วยังไงไม่ชอบแล้วยังไง
បានចិញ្ចឹមមន់ដែលបានចំណូលច្រើនគឺចិញ្ចឹមមន់គឺជៀសផុតពីជំងឺផ្សេងផ្សេងបើយើងចិញ្ចឹមមន់យើងជួបបញ្ហាគឺយើងខាតបងច្រើនមកណាបាទដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងគឺការសាងសង់ទ្រុងអស់ច្រើនជាងនឹង 5-6 ដងបាទបាត់បងទៅមន់វាមិនជុំទេបាទសំខាន់គឺទ្រុងប៉ុន្តែបងបងខ្លះពេលដែលគាត់បាត់បងម្សាហើយម្សាទៀតគឺគាត់បាក់ទឹកចិត្តបាទហើយគាត់ឈប់ធ្វើតែម្ដងបាទហើយគាត់គិតថាអត់ចំណេញទេនៅក្នុងការធ្វើវាបាទប៉ុន្តែបើយើងគិតទៅគឺយើងបាទគ្រាន់តែចំណាយយើងត្រៀមមានន័យថាយើងត្រូវត្រៀមលុយមកកញ្ចប់នៅពេលដែលមានរឿងអីកើតឡើងអញ្ចឹងយើងទិញមេបាវាដាក់ថែមក 100-200 ទៀតមកអញ្ចឹងយើងនៅបន្តចំណូលរបស់យើងក្នុងមួយខែបាទ500ដុល្លារ1000ដុល្លារ2000ដុល្លារបន្ថែមទៀតប៉ុន្តែបើយើងអត់បានត្រៀមទេគឺយើងបាទនឹងជួបបញ្ហាហើយបាទម្ដងពីរដងគឺយើងឡើងហ៊ានចាំហ่ะបាទអូបងនឹកគាត់នៅគាត់យកទូហើយគាត់ទេមកបាទយើងជប់យប់ហើយបាទមួយនេះគឺប្រភេទពូជមួនមង្គោសបាទហើយខ្ញុំនឹងបរិភពូជនេះទុកឲ្យបានច្រើនបាទនៅក្នុងនេះប្រហែលជាចូលចិត្ត20គ្រាប់ទេបាទនៅក្នុងហ្នឹងគឺប្រហែលជាចូលចង់100ដែរប្រភេទធំធំហ្នឹងអាឡូជំរាបសួរបងបាទបាទអាឡូបងបាទបងដាក់កំងទូខ្ញាស់នឹងមែនបងបាទបាទគាត់យកទូប៉ុន្មានពងអស់ប៉ុន្មានគ្រាប់អូអូខេអូខេអញ្ចឹងអត់អីអញ្ចឹងណាចាំមើលបន្តិចទៀតណាចាំខ្ញុំខលទៅវិញបាទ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 អីអូបាទនេះទើបដាក់លើកមុនទេបានមកទឹកឡើងប៉ុនប៉ុនណានៃហើយហើយមកទឹកក្រោយទៀតហ្នឹងបាទចូលចង់7ខាំ8ខាំបាទធំលឿនមន់នេះបាទហើយសាច់ឆ្ងាញ់ជាងមន់ស្រែរសជាតិឆ្ងាញ់ជាងមន់ស្រែណាបាទម្សិលមិញអស់2គ្រាប់ហើយដោយសារចង់រសជាតិហ្នឹងគឺអស់2គ្រាប់បាទនេះច្រឡែនបាទចាយទៅអស់ហើយបាទនេះប្រភេទពូជមង្គលមិញតែខ្ញុំបញ្ជាក់មិញថាកូនរបស់វាបងបាទបងឃើញនេះកូនដែលថាខ្ញុំបង្ហាញមិញណាបាបាទនេះឃើញមៀតវាបងណាមៀតមង្គោសបាទបាទនេះមេចាប់ដើមឡើងបងអស់ហើយឡើងក្រាបអស់ហើយបាទសត្វតែមេហើយនៅក្នុងហ្នឹងចាំបងអត់បានលើបង
ពងមន់មង្គលបងកាក់យប់ហើយបងថតឲ្យទៅច្បាស់ប៉ុន្មានទេនៅមង្គលបាទសួស្តីបងប្អូនទាំងអស់គ្នាណាបាទហើយខ្ញុំសូមធ្វើការចែករំលែកខ្លីៗទេឲ្យ live ជូនបងប្អូនយើងបាទព្រោះបងប្អូនខ្លះក៏ថាអត់ទៅឃើញ live បាទហើយបងប្អូនខ្លះក៏គាត់គិតថាបាទវគ្គមុនបរិងលើប្រកងលើត្រីលើនេះឥឡូវចូលវគ្គមន់ហើយចប់ពីមួយចូលមួយហើយចប់ពីហ្នឹងគឺយើងធ្វើលក្ខណៈប្រកាសសពនិមិត្តទៅតាមប្រភេទឧទាហរណ៍កាត់ត្រីប្រកាន់កែបបាទយើងនៅមានវគ្គជាច្រើនទៀតបាទហើយយើងរៀបចំធ្វើម៉េចប្រកាសឲ្យចំណេញបាទអញ្ចឹងបន្ទាប់ពីសាងសង់ទ្រុងមន់ពីអាគារហើយបាទរួចរាល់ហើយខ្ញុំនឹងធ្វើការឡាយប្រភេទមន់ទាំងអស់បាទឲ្យបងប្អូនមើលនៅក្នុងកសិដ្ឋានខ្ញុំតែម្ដងបាទហើយសម្រាប់ទីតាំងសម្រាប់ការប្រកាសត្រីក៏ដូចជាការប្រកាសកែបបែបសពនិមិត្តបាទហើយបន្តិចទៀតគឺមានការចិញ្ចឹមកធាយហើយហើយយើងបានរៀបចំពូជមក200ក្បាលហើយបាទសម្រាប់កន្ធាយបាទអញ្ចឹងគឺយើងប្រើប្រាស់ឲ្យអរគុណបងនៅខាងភ្នំពេញណាដែលកំបងស្មៅរហូតដល់500,000រៀលបាទហើយស្មៅហ្នឹងគឺបានទៅដល់ដៃគាត់ហើយល្ងាចនេះបាទអញ្ចឹងអរគុណច្រើនគាត់យកទៅដាំមហាតាគឺគាត់កំបងទិញចំនួន500,000រៀលបាទប្រភេទស្មៅអ៊ីសរ៉ាអែលហើយនិងស្មៅគីងក្រាស់បាទហើយអរគុណបងនៅខាងកញ្ចេះគាត់ជាគ្រូបង្រៀនណាគាត់កំបងស្មៅ 250,000 យកទៅដាំដែរនៅខាងខេត្តកញ្ចេះទុកសម្រាប់ការចិញ្ចឹមគោបាទហើយបងបងយើងក៏គាត់បានកំបងស្មៅណាខ្លះទៅក៏$10ខ្លះទៅ50,000ខ្លះទៅក៏100,000ហើយបងនៅខាងរតនមណ្ឌលខាងស្ដៅបាទគាត់កំបងស្មៅ 200,000 ដែរបាទយើងបានរៀបចំផ្ញើជូនគាត់រួចរាល់ហើយបាទហើយគាត់បានយកម៉ាស៊ីនបាទគាត់បានយកម៉ាស៊ីនមកគ្រឿងបាទមកគ្រឿងហើយគាត់បានយកទូខ្ញាស់មកគ្រឿងផងដែរបាទនេះបើកតាណាក៏ភ្លើងដែររៀបចំភ្លើងពាក់ភ្លើងទាំងអស់ហើយបាទហើយល្ងាចនេះយប់នេះប្រហែលជាចំណាយពេលជុំវិញម៉ោងបើមិនម៉ោង1ក៏ម៉ោង2ដែរតម្រាំតែចប់ការងារបាទហើយយប់មិញរហូតទៅដល់ម៉ោង3បានសម្រាប់បាទសម្រាប់បានតែ1ម៉ោង2ម៉ោងងើបធ្វើការបន្តទៀតណាបាទអញ្ចឹងសម្រាប់ពេលវេលាសម្រាប់ខ្ញុំគឺពេលសម្រាប់គឺតិចបំផុតណាបងណាពេលណាក៏ជាពេលដែលរៀបចំ
សកម្មភាពឬក៏ពេលណាគឺជាពេលដែលយើងត្រូវចាត់ចែងការងារដែរហើយបើសិនជាយើងអត់បានធ្វើសកម្មភាពគឺយើងអត់ទទួលបាននៅការរំពឹងទុករបស់យើងទេឬក៏ក្តីសម័យរបស់យើងទេបាទអញ្ចឹងសូមបងប្រុសបងស្រីទាំងអស់បាទរៀបចំផែនការសម្រាប់គ្រួសាររបស់បងប្រុសបងស្រីដូចគ្នាពីព្រោះឥឡូវតើយើងមានកម្លាំងយើងអាចរកបានយើងប្រឹងប៉ុន្តែបើយើងរកអត់បានតើយើងសួរថាគ្រួសារយើងនឹងបាត់បង់ចំណូលហើយគ្រួសារយើងគឺអត់មានគេហៅថាកាលណាយើងបាត់បង់ចំណូលកូនប្រពន្ធបាទឬក៏គ្រួសារយើងនឹងអាចមានបញ្ហាបាទអញ្ចឹងតើយើងនៅសុខភាពមាំមួនអញ្ចឹងយើងត្រូវប្រឹងរបាទប្រឹងរហើយយើងលៃពេលសម្រាប់ការងារផ្សេងផ្សេងបាទយើងអាចធ្វើបានយើងធ្វើបងមើលដូចខ្ញុំហ្នឹងការងារសឹងតែមិនថា100ចម្ពោះទេប៉ុន្តែការងារអីក៏ខ្ញុំធ្វើដែរបាទបច្ចុប្បន្ននេះគឺខ្ញុំជាទីប្រឹក្សាបច្ចេកទេសកសិកម្មបាទពេលក្រសួងគាត់អញ្ជើញគឺខ្ញុំទៅធ្វើកងត្រាមកមន្ទីរអញ្ជើញខ្ញុំទៅធ្វើកងត្រាជាមួយគ្នាអង្គការជាតិអង្គការអន្តរជាតិអញ្ចឹងដែរអញ្ជើញគឺខ្ញុំទៅធ្វើកងត្រាជាមួយគ្នាមកបងបងខ្លះដែលគាត់ហៅទៅបណ្ដោះបណ្ដាលនៅសហគមន៍គាត់ក៏ទៅដែរបាទធ្វើកងត្រាជាមួយគ្នាមកបាទហើយបងបងខ្លះដែលគាត់បងសេវាកម្មរៀនតាមអនឡាញក្តីមករៀនផ្ទាល់ហ្នឹងក៏យើងធ្វើកងត្រាគ្នាដែរគឺយើងមានន័យថាពេលដែលគាត់សម្រាប់ចិត្តរៀនគឺយើងមានការបង្វឹកគាត់នៅក្នុងក្រុមឬក៏ឆាតនៅក្នុងការពិគ្រោះផ្ទាល់ហើយពេលខ្លះហើយខ្ញុំនឹងអាចលើកធ្វើម៉េចដើម្បីជួយទៅដល់ក្រុមយើងឬក៏បងបងដែលគាត់បានរៀនតាមអនឡាញហ្នឹងគឺឲ្យគាត់មានសមត្ថភាពដូចខ្ញុំដែរបាទប៉ុន្តែឥឡូវគឺគាត់ប្រឹងលុយសិនដើម្បីយកមកទប់ឬក៏មកបរិកាសស្ថានបាទហើយដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងសម្រាប់សេវាកម្មខ្លះគឺខុសៗគ្នាបងណាបងបងខ្លះគាត់ដែលខ្ញុំទៅបណ្ដោះបណ្ដាលដល់ទីកន្លែងហ្នឹងគឺខ្ញុំគិតងាយបាទហើយគាត់បងបងខ្លះក៏សួរថាចុះបើបរិញ្ញាគិតងាយអញ្ជើញទៅមួយថ្ងៃប៉ុន្មានឬក៏សេវាកម្មមួយថ្ងៃប៉ុន្មានតម្លៃគឺចាប់ពី100ដុល្លារ150 200 300 400 500ក្នុងមួយថ្ងៃបងណាទៅតាមដែលខ្ញុំរៀបចំផែនការថាត្រូវចំណាយខ្លះបាទដោយខ្ញុំគ្រោងទៅដើមខែ3នេះទៅតែ2ថ្ងៃទេទៅបរិញ្ញាប៉ុន្តែក៏ចប់សេវាកម្មខ្ញុំ1400បាទ1400ដុល្លារអញ្ចឹងមានន័យថាជាកងត្រាមួយដែលជាក់លាក់ហើយយើងអាចទៅធ្វើការឲ្យគេហើយគេបង់ក៏ចប់លុយនឹងមកឲ្យយើងបាទនេះទៅមកបញ្ចប់ការងារមួយទេយើងចប់ការងារមួយចូលការងារមួយចប់ការងារមួយចូលការងារមួយចប់ពី লাই នេះអង្គុយធ្វើទូរហូតដល់ម៉ោង12យប់បាទប៉ុន្តែមានខ្ញុំមួយមានបងអូនខ្ញុំមួយប៉ុន្តែខ្ញុំធ្វើការងារផ្សេងរៀបចំជាគេហៅថារៀបចំឯកសាររៀបចំរបាយការណ៍ផ្សេងផ្សេងដើម្បីផ្ញើជូនទៅស្ថាប័នអង្គការអន្តរជាតិឬក៏អង្គការជាតិដើម្បីចុះកងត្រាការងារគេហៅថាការងារខ្លីទៅបរិញ្ញា12ថ្ងៃ3ថ្ងៃចប់បាទមកវិញហើយមកជួយការងារកសិដ្ឋាននៅទីនេះដដែលហើយទូគឺបងខ្ញុំគាត់អាចធ្វើបានហើយបន្តមកទៀតខ្ញុំជួយមើលប្រព័ន្ធភ្លើងហើយធ្វើតេស្តបាទអញ្ចឹងមួយថ្ងៃឬក៏ពីរថ្ងៃយើងបញ្ចេញតទៅរហូតណាបាទបាទនេះទស្សនវិជ្ជានៅក្នុងកសិដ្ឋានខ្ញុំនៅពេលយប់ហ្នឹងបងណាបាទហើយសួរមនុស្សសួរថាតើភ្លើងចំណាយអស់មួយខែមួយខែអស់ប៉ុន្មានបងមិនមែនតិចដែរណាបងបងភ្លើងណាក្នុងមួយខែមួយខែចំណាយជុំវិញ200ដុល្លារគ្រាន់តែភ្លើងបាទភ្លើងទាំងប្រើប្រាស់ក្នុងផ្ទះទាំងភ្លើងនៅក្នុងកសិដ្ឋាន
ក្នុងមួយខែអស់$200ដុល្លារហើយសំណួរសួរថាចាំមិនក៏អស់ច្រើនម្ល៉េះបើបងចង់ចាំមន់ឲ្យជោគជ័យបងគិតថាភ្លើងហ្នឹង$200ដុល្លារថ្លៃមែនគឺអត់ថ្លៃទេ$200ដុល្លារគឺស្មើនឹងមន់ខ្ញុំលក់មន់តាមកតា4ក្បាលទេលើស$200ដុល្លារទៀតបាទ1លានខ្ញុំលក់4ក្បាល1លានបាទអញ្ចឹងភ្លើងខ្ញុំប្រើអស់$200ដុល្លារក្នុងមួយខែមែនប៉ុន្តែខ្ញុំលក់មន់តា4គឺបាន1លានបាទអាហ្នឹងសម្រាប់មន់ថ្លៃហ៎បងខ្ញុំលក់កូនមន់មួយខែ1000បាន5លានអញ្ចឹងខ្ញុំកាត់អស់ភ្លើងទៅហើយខ្ញុំកាត់ចំណីឲ្យផ្សេងផ្សេងទៅក្បាលក៏យើងនៅតែបានលុយសំណួរសួរថាចុះបើយើងអត់ភ្លើងបាទតែយើងធ្វើឲ្យកើតណាហើយយើងធ្វើឲ្យកើតយើងធ្វើកើតដែរប៉ុន្តែយើងហត់បាទកិនចំណីសូនចំណីបាទខ្មុកចំណីសិតតែប្រើភ្លើងទាំងអស់បាទទូភ្ញាស់ផ្សេងផ្សេងគឺសិតតែប្រើភ្លើងទាំងអស់បាទអំពូលអំពាក់ភ្លើងមន់ក្នុងអំពូលមួយបងឃើញអំពូលក្រហមក្រហមនោះនោះបងឃើញភ្លើងក្រហមក្រហមនោះអំពូលនឹងមួយក្នុងមួយថ្ងៃមួយគ្រាប់នឹងស៊ីចិត3គីឡូភ្លើងបាទអំពូលនឹងមួយអញ្ចឹងបានក្នុងមួយខែគ្រាន់តែថ្លៃភ្លើងអស់800,000ខែមុន780,000ខែមុន700,000ជាងខែណាចូល780,000ចន្លោះប៉ុណ្ណឹងពី6ទៅ8បាទអាហ្នឹងអត់ទាន់តឡើងពីអាគីទៀតណាខ្ញុំមើលតឡើងពីអាគីទៀតប៉ុន្តែខ្ញុំត្រូវតឡើងតភ្លើង32អំពែបាទបានដើម្បីឲ្យវាលឿនជាងព្រោះយើងការងារយើងបរិចរើអញ្ចឹងបាទអញ្ចឹងវាត្រូវការភ្លើងច្រើនអញ្ចឹងយើងតភ្លើងដូរថ្មីដូរ20អំពែទៅ30អំពែវិញដើម្បីកាត់បន្ថយចំណាយបាទជួនកាលកាលណាយើងផ្លាស់ព្រឿងច្រើនបាទកម្លាំងនៃការទាញហ្នឹងវាខ្លាំងអញ្ចឹងវាតឹងវាស៊ីខ្លាំងប៉ុន្តែបើយើងប្រើអំពែខ្លាំងវាធូរវាស៊ីតិចបាទនេះទស្សនវិជ្ជាពេលយប់បងណានៅក្នុងកសិដ្ឋានខ្ញុំដូចខ្ញុំនិយាយបញ្ជាក់មិញអញ្ចឹងគ្រាន់តែប្រើប្រាស់ភ្លើងអស់ចូលចិត្ត200ដុល្លារបាទយើងប្រើភ្លើងនៅក្នុងហ្នឹងភ្លើងបាទទាំងសងខាងយើងពាក់ភ្លើងបាទយើងមើលទៅយើងពាក់ភ្លើងអញ្ចឹងការចំណាយទៅលើភ្លើងគឺទទួលស្គាល់ថាវាច្រើនប៉ុន្តែចំណូលដែលយើងបានមកបើសិនជាយើងអត់ហ៊ានចំណាយទេក៏អត់បានចំណូលដែរដូចយើងគិតថាចំណាយទៅលើបុគ្គលិកម្នាក់ចោះអស់$200ដុល្លារហ្នឹងបងដូចចំណាយទៅលើបុគ្គលិកម្នាក់ចោះអស់$200ដុល្លារបាទទៅលើការប្រើប្រាស់ភ្លើងហើយនៅក្នុងហ្នឹងគឺយើងមានចំណាយផ្សេងផ្សេងទៀតរួមសំទៅយើងគិតថាមួយខែយើងចំណាយផ្សេងផ្សេងគឺជុំវិញ2000បាទជុំវិញ2000ដុល្លារបាទនេះចំណាយផ្សេងផ្សេងហើយយើងរកបានក្នុងមួយខែបាទចន្លោះពី5000ទៅ7000អញ្ចឹងយើងផាត់ទៅក៏យើងនៅសល់មួយខែយ៉ាងអត់ណាក៏បាន3000ដែរយើងត្រៀមទុកបរិកាសស្ថានថែមបាទយើងត្រៀមទុកបរិកាសស្ថានថែមហើយសំណួរសួរថាធ្វើម៉េចដើម្បីឲ្យបានចំណូលបាទជាប្រចាំធ្វើម៉េចឲ្យបានចំណូលជារៀងរាល់ថ្ងៃរាល់ខែរាល់ឆ្នាំដែលយើងគិតរៀបចំផែនការដែលយើងគួរធ្វើម៉េចអាសាលានេះនិយាយរួមទៅក៏ខ្ញុំអាចរកចំណូលបានសម្រាប់ការរៀនសូត្ររបស់កូនខ្ញុំដែរហើយអាសាលានេះគឺជួយខ្ញុំច្រើនទៅលើចំណីមន់ទៅលើចំណីត្រីបាទជួយបានច្រើនមែនតើបាទហើយយើងមិនមែនថាធ្វើតែមួយមុខហ្នឹងទេបងសូមបីតែស្មៅមិញខ្ញុំបញ្យល់ហើយណាស្មៅមិញគ្រាន់តែលក់ស្មៅក៏បានរាប់លានដែរបងណាបាទហ្នឹងមានន័យថាហេតុអីបានជាយើងដាំបានហើយមានបងប្អូនខ្លះក៏ដាំបានដែរប៉ុន្តែក៏មានបងប្អូនមួយចំនួនធំក៏គាត់ដាំអត់បានអាសាលាដូចគ្នាបងបាទមន់ដូចគ្នាបងបើកាលណាយើងចិញ្ចឹមបានគឺជាឱកាសរបស់យើងនៅក្នុងការលក់ទៅដល់ទីផ្សារ
អាសូឡាក៏ដូចគ្នាកាលណាយើងធ្វើកាតយើងចិញ្ចឹមកាតយើងមានឱកាសលក់នៅកាន់ទីផ្សារយើងមានឱកាសក្នុងការកាត់បន្ថយចំណីបានច្រើនមែនតើស្មៅក៏ចឹងដែរបងណាបាទស្មៅក៏ចឹងដែរបាទបងឃើញភ្លើងដែរបំពាក់នៅក្នុងហ្នឹងបាទហើយរាល់ថ្ងៃប្រពន្ធខ្ញុំរៀងហត់តិចហើយមិនហត់តិចទេគឺមួយថ្ងៃមួយថ្ងៃគាត់នឹងអង្គុយរៀបចំឯវ៉ាន់ម៉ោង3ម៉ោង4គាត់រៀបចំញ៉ាក់ហើយបាទជាពិសេសគឺដួលនេះម៉ោង3ម៉ោង4គាត់រៀបដួលនេះព្រោះឡានគេចេញពីនេះទៅម៉ោង5ជួនកាលម៉ោង5កន្លះអញ្ចឹងតើតើងើបរៀបម៉ោង3រៀបមន់ផងរៀបអាសូឡាផងរៀបតង់ផងរៀបទូផងបាទរៀបសម្ភារៈផ្សេងផ្សេងកូនបកងផងសម្ភារៈបកងផងមេបាពូជមន់ផងបាទរៀបចំអាសិតបាទអញ្ចឹងឥឡូវនេះគឺអ្វីដែលយើងបានតាំងចិត្តជាមួយគ្នាទាំងប្តីទាំងប្រពន្ធបាទមានន័យថាការងារកសិដ្ឋានគឺគ្រួសារខ្ញុំក៏គ្រប់គ្រងខ្លាំងជាងខ្ញុំខ្ញុំមើលពីលើខ្ញុំជួយផ្ដល់ជាគណិតថែមនៅក្នុងហ្នឹងតនេទៅពេលយប់ឡើងខ្ញុំឆ្លៀតចុះមើលថែមទៅជួនកាលខ្ញុំហត់ដែរក៏ខ្ញុំសម្រាកទៅប៉ុន្តែគាត់ដឹងតែការងារគាត់ក៏គ្រប់គ្រងហ្នឹងរឿងកូនមន់ត្រូវបတ်មិនធ្វើបတ်បတ်យ៉ាងហ្នឹងគឺគាត់តែគ្រប់គ្រងហ่ะបាទព្រោះគាត់ដោយខ្ញុំបញ្ជាក់អញ្ចឹងតោះតែយើងចេះបែងចែកការងារគ្នាឲ្យគ្រប់គ្រងការងារចេះបែងចែកឲ្យគ្រប់គ្រងការងារបានយើងអាចធ្វើទៅបានជោគជ័យយើងក៏សប្បាយចិត្តប្រពន្ធយើងក៏សប្បាយចិត្តបងខ្លះគ្រាន់តែខ្ញុំកំពុងឡាយចេះគាត់កំពុងតែធ្វើចេះតាមស្រួលហ្នឹងបាទស្ដីបន្ទោសឲ្យយើងថាមិនក៏បញ្ជួយគាត់អញ្ចឹងណាប៉ុន្តែយើងមានការងារខ្លះគឺយើងចែកគ្នានៅក្នុងការរកចំណូលដូចខ្ញុំជម្រាបជូនបងប្រុសបងស្រីអញ្ចឹងទីទៀតយើងអង្គុយទៅឡើងទូវិញហើយយើងត្រៀមបងខ្សាក្រោយនេះគាត់យកសិតតាមតម្លៃ140ទូយកណា140បាទជួនកាលថ្ងៃខ្លះទៅយកអា60ដុល្លារហ្នឹង10ទូ5 10ទូទៅបាទហើយឥឡូវនេះចាប់ផ្ដើមយកអា140ពោះជាងមុនបាទទៅតាមបណ្ដាខេត្តផ្សេងផ្សេងហ្នឹងបាទហើយបងខ្លះទៅក៏គាត់យកអាបាទទូធំធំទៅពេលដែលគាត់ចិញ្ចឹមកើតហើយបាទចាប់វាចាំនេះបងតូមន់នេះគឺមកគូមលាមកគូ50ម៉ឺនណារៀបចំផ្ញើជូនគាត់ហើយបាទនេះខ្ញុំមកគូ50ម៉ឺនមកណាបាទនេះរៀបចំផ្ញើទៅអាចឲ្យច្បងជាមួយយើងបន្ទាប់ពីយើងមានម៉ាស៊ីនសូនចំណៃមកគឺយើងប្រើចំណៃសូនដែលមានពោតកទុះឲ្យលាយជាមួយនឹងអាសូឡាគឺយើងប្រើចំណៃសូនណាឲ្យមន់ស៊ីគឺគ្របតែម្ដងណាបាទអញ្ចឹងគឺមន់យើងគឺងាយស្រួលហើយធំធាត់លឿនមែនតើណាមន់នេះខ្ញុំយកពីគេមកបងណាទូយទូយតែខ្ញុំបានយកពូជណាបាទហើយឥឡូវនេះគឺចិញ្ចឹមបានពូជហើយបានកូនលក់ណាបានកូនលក់ហើយណាបាទមើលបាទទេតន់ដកអាទេបងអើយទៅមកពេលធ្វើការមិនដែរហើយឆ្លៀតឡាយប្រហែលជា5 20នាទីហើយមិនដឹងទេគ្រាន់តែឡាយបាទហើយ20នាទីនេះបើយើងបាទធ្វើការងារផ្សេងផ្សេងគឺបានច្រើនបាទបើយើងធ្វើទូចិត្តហើយទូមួយដែរបាទអូមែនតើយកតកណារៀបចំវិច្ឆ័យអាសាឡាឲ្យគេតើយកតកសិនណែណែណែអូខេនេះបងណាមន់នេះគឺមកគូ50ម៉ឺនណារៀបចំផ្ញើទៅស្អែកណាមានប្រភេទកថ្មទាំងថ្លៃជាងម៉ុងហ្គោលធម្មតាណាម៉ុងហ្គោលធម្មតាតម្លៃវាធូរថ្លៃជាងហ្នឹង
នេះសេមនីតម្លៃវាហិតសាយ៉ាងហ្នឹងទៀតនេះគឺមួយមន់យូណានៃសេមនីបងឃើញណាមកមកត្រៀមច្រើនណាបានពូច្រើនហើយដែលខ្វះហើយពូមន់ថ្លៃថ្លៃបាទហើយខ្ញុំនឹងព្យាយាមបរិយាបានច្រើនទៀតនៅក្នុងឆ្នាំ2020ដែលក្នុងផែនការរបស់ខ្ញុំនឹងរកចំណូលបាន 10,000 ដុល្លារក្នុងមួយខែពីវិស័យកសិកម្មនេះបាទហើយបងប្អូនខ្លះគាត់អាចមកកន្លែងខ្ញុំខ្ញុំវិភាគឲ្យមើលថាតើរកបានប៉ុណ្ណឹងឬក៏លើសហ្នឹងបងណាបាទញៀនធ្វើអីក៏ដោយបងណាឲ្យតែយើងមានផែនការបាទយើងត្រូវតែជឿជាក់ណាថាយើងជឿជាក់យើងអាចធ្វើបានហើយបងគិតមើលថាការងារទាំងអស់នេះខ្ញុំអ្នកធ្វើទាំងអស់ម្នាក់ឯងឬក៏ប្រពន្ធខ្ញុំតាពិតប្រពន្ធខ្ញុំគាត់ធ្វើច្រើនជាងខ្ញុំគឺគាត់គ្រប់គ្រងកសិដ្ឋាននេះរហូតដល់ 90% ហើយហើយសម្រាប់កម្លាំងពលកម្មគឺយើងមានការគ្រប់គ្រងហើយបច្ចុប្បន្ននេះគឺបានប្អូនគាត់មកជួយពីរនាក់ដែរបាទហើយប្អូនម្នាក់គាត់បាទបរៀនចេះឆ្នៃរឿងទូចង់ទូស្នៅក៏គាត់ចេះចង់ទូចង់ទូអូតូក៏គាត់ចេះដែរបរិញ្ញគាត់ឥឡូវគាត់ខ្លាយទៅជាអាជីពមួយហើយផ្នែកការផលិតទូភ្ញាស់បាទហើយរាល់ការផ្សេងផ្សេងគឺគាត់បានជួយតាតងនឹងការនេះចាក់សាបរៀបចំអីផ្សេងផ្សេងហ្នឹងគឺបងអូនខ្ញុំគាត់អ្នកជួយនៅលើហ្នឹងបាទហើយយើងសហការគ្នាលើវិស័យនេះហើយយើងមានផែនការទៅមុខថាតើយើងគួរបរិយយ៉ាងម៉េចទៀតនៅពេលដែលយើងមានទុនបន្ថែមទៀតបាទអរគុណច្រើនបងបងសុខសប្បាយទាំងអស់គ្នាបងណាហើយខ្ញុំសុំប៉ុណ្ណឹងចុះហើយមិនអាចទៅមើលទូបន្តិចទៀតក៏បានដែរបាទតែយើងធ្វើទូតម្លៃ100ដែលយើងធ្វើទូតម្លៃ140បាទតែត្រៀមផ្ញើចេញទៅស្អែកហ្នឹងបាទស្មៅបងបងគាត់នៅភ្នំពេញកំងតែ50ម៉ឺនកាត់ឡើងអស់ប្រហែលកង់ឡាននេះឃើញទេបាទគាត់យក50ម៉ឺនថ្ងៃមិញផ្ញើទៅដល់គាត់ល្ងាចនេះកាត់ឡើងអស់ណាបាទគាត់ថាស្មៅក៏យើងអាចរកចំណូលបានថែមសម្រាប់គ្រួសារយើងដែរឲ្យតែយើងធ្វើឲ្យប្រកបបាទនេះយើងហើយហើយយើងដាក់ថាហើយយើងពាក់ហើយហើយហើយបាទព្រឹកមិញថតឡាយព្រឹកមិញហ្នឹងគឺចេញទៅអស់ហើយឥឡូវនេះទៅតឡើងហើយមិញទៀត3គ្រឿងទៀតបាទនេះគឺត្រៀមចេញទៅស្អែកទៀតហើយបាទមកត្រៀមចេញទៅស្អែកទៀតហើយនិយាយរួមទៅមិនមែនប៉ុណ្ណេះទេស្អែក7គ្រឿងណាស្អែកមិនមែនប៉ុណ្ណេះទេ7គ្រឿងបាទប៉ុន្តែដោយសារនៅភ្នំពេញហ្នឹងគឺយើងបានផ្ញើទៅថ្ងៃមិញហ្នឹងនៅភ្នំពេញហ្នឹង4គ្រឿងស្រាប់ហើយបាទហើយនេះយើងថែមទៅ3គ្រឿងទៀតបាទហើយបងបងយើងគាត់កំងបន្តទៀតយើងធ្វើបន្តទៀតបាទបាទហើយបងនៅខាងបាត់ដំបងណាកំងម៉ាស៊ីនមួយគ្រឿងដែរបាទហើយស្អែកថាជាគាត់យកហើយលីខ្ញុំតាក់ទងទៅគាត់ណាបាទអរគុណច្រើនបងបងទាំងអស់គ្នាជូនពរជោគជ័យទាំងអស់គ្នាជូនពរសូមឲ្យប្រឹងប្រែងលើអាជីវកម្មរបស់បងប្រុសបងស្រីសូមឲ្យទទួលបានជោគជ័យទាំងអស់គ្នាដែរបាទពីខ្ញុំឈ្មោះបាទឆនណាពីម្ចាស់កសិដ្ឋាន400ហើយក៏ដូចជាទីអ្នកប្រឹក្សាផ្នែកកសិកម្មដែរហើយបងអុកអបាទ Facebook បងចុចទៅគឺលោតរហូតបងណាអធិស្ឋានផងហើយចាំមើលខ្ញុំព្យាយាមចុចបើថាល្ងាចហ្នឹងវាអត់មានបញ្ហា error ទេខ្ញុំនឹងរៀបចំបាទផ្ញើជូនបាទប៉ុន្តែសម្ភារៈដែលបងកំងហ្នឹងគឺបាទខ្ញុំរៀបចំតាមហ្នឹងហើយបងណាបាទ
បាទចាប់ពីហ្នឹងគឺត្រៀមរៀបចំសម្ភារៈបាទកាត់តង់កាត់អីផ្សេងផ្សេងមើលទូតេះទូឲ្យហើយអស់បាទចប់ម៉ោង3ម៉ោង4ងើបម្សាទៀតបណិតម្សាទៀតនឹងបញ្ចេញទៅតាមឡានណាដែលយើងកំងតាមខាត់ផ្សេងផ្សេងបាទអរគុណច្រើនបងបងទាំងអស់គ្នាសូមមកចប់ការឡាយដំណឹងហើយជួបគ្នានៅវគ្គបន្តទៀតបាទហើយនឹងនៅតាមបណ្ដាខេត្តផ្សេងផ្សេងទៀតណាបាទអរគុណច្រើន។